បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះគឺបងប្អូនមានតម្រុយឆ្នោតដើម្បីចែករំលែកចែកជូនទៅដល់ពុកម៉ែបងប្អូនលេងប្រចាំថ្ងៃទៀតហើយណាបាទអញ្ចឹងទេបងប្អូនអាចតាមដានជាមួយបងប្អូនបន្តិចបាទពីដើមរហូតដល់ចប់ផងព្រោះថាបងប្អូននឹងមានអ្វីដែលប្លែកអាចឲ្យបងប្អូនបាទយកទៅលេងបាទយកទៅលេងនឹងមានលេខពិសេសសម្រាប់ឲ្យបងប្អូនប្រចាំថ្ងៃបាទចឹងទេបងប្អូនកុំភ្លេចបាទជួយចុច Subscribe អ្នកដែលគាត់ចូលមើលថ្មីណាជួយ Subscribe ហើយនឹងរូបកណ្ដឹងបាទហើយបើសិនជាគាំទ្របាទជួយចុច Like និងបាទមេតឲ្យបងប្អូនម្នាក់មួយផងដែរដើម្បីជាការលើកទឹកចិត្តដល់បងប្អូនបាទធ្វើតម្រុយឆ្នោតដើម្បីចែកជូនទៅដល់បងប្អូនលេងប្រចាំថ្ងៃបាទចឹងទេបងប្អូនយើងមកផ្ទៀងផ្ទាត់លទ្ធផលកាលពីម្សិលមិញបន្តិចណាហើយតម្រុយដល់បងប្អូនឲ្យកាលពីម្សិលមិញបាទតើវាមានលេខអ្វីខ្លះដែលអាចចូលកាលពីម្សិលមិញណាបងប្អូនបាទបងប្អូនសម្រាប់កាលពីម្សិលមិញគឺបងប្អូនឲ្យសមាជិកបងប្អូនគឺបាទមាន67បាទហើយនឹង52ណាបងប្អូនណាបាទសម្រាប់សមាជិកប៉ុន្តែកាលពីម្សិលមិញគឺបងប្អូនបាទឲ្យទៅគឺវាចេញ57បាទកឹងវាស៊ីមួយលេខសម្រាប់ប៉ូសេបាទវាចេញ57ណាបងប្អូនណាបាទតែបងប្អូនឲ្យ52តែលេខ52ហ្នឹងក៏វារៀងវាគូបាទគូនឹង57ដែរប៉ុន្តែបងប្អូនបានឲ្យអូសខ្ទង់5ណាបងប្អូនណាបាទចំពោះសមាជិកបាទគឺបងប្អូនឲ្យខ្ទង់5បាទអញ្ចឹងក៏គាត់បានចូលសារអូសខ្ទង់ដែរណាហើយបើសិនជាលេខត្រេងក៏វាបាទស៊ីមួយលេខបាទចំពោះសមាជិកបងប្អូនណាពេលថ្ងៃម៉ោង4:30នាទីណាបងប្អូនបាទប៉ុន្តែយើងមើលពេលល្ងាចណាបងប្អូនណាម៉ោង6បាទម៉ោង6:30នាទីយើងបានចូលលេខត្រេងណាបងប្អូនណាបាទសម្រាប់លេខត្រេងគឺ23ណាបងប្អូនណាលេខត្រេងបាទតែវាចូលប៉ុស A ណាបងប្អូនបាទលេខត្រេងគឺចូលប៉ុស A បាទហើយសម្រាប់លេខពិសេសបងប្អូនឲ្យ17បាទ17តែវាពេលល្ងាចវាចេញ12ណាបោះសេចេញ12ចេញលេខគូទៀតណាបងប្អូនណា12និង17អញ្ចឹងវាបានបាទនឹងវាអត់បានត្រង់ទេវាបានតែត្រឹមលេខគូវាចេញ12តែបងប្អូនឲ្យ17បាទហើយសូមបញ្ជាក់បន្តិចកាលពីម្សិលមិញគឺបងប្អូនឲ្យច្រឡំណាចំពោះខ្ទង់ចិត្តនេះបាទគឺបងប្អូនឲ្យច្រឡំបាទដោយសារម្សិលមិញគឺអត់មានចិត្តទេណាបងប្អូនណាបងប្អូនឲ្យលេខគឺអត់មានចិត្តទេអញ្ចឹងម្សិលមិញគឺបងប្អូនឲ្យច្រឡំបាទតាមពិតបងប្អូនចង់ឲ្យខ្ទង់នេះគឺបាទអូខ្ទង់នេះគឺខ្ទង់6ទេតែវាចេញឲ្យច្រឡំគឺខ្ទង់ចិត្តបាទសម្រាប់លេខអូខ្ទង់បាទហើយលេខអូខ្ទង់បងប្អូនគឺចូលខ្ទង់5ណាបងប្អូនណាបាទចូលខ្ទង់5បាទសម្រាប់លេខអូខ្ទង់បាទសម្រាប់លេខ3ខ្ទង់ក៏វាស៊ីមួយលេខណាបងប្អូនណាបាទសម្រាប់716ក៏ស៊ីមួយលេខ652នោះក៏ស៊ីមួយលេខបាទពេលថ្ងៃណាបងប្អូនណាបងប្អូនអាចទៀងផ្ទាត់បានចំពោះ3លេខហើយបងប្អូនឲ្យការពីម្សិលមិញបាទអញ្ចឹងទៅបងប្អូនណាដែលគាត់ចង់តាក់ទងបានលេខល្អៗយកទៅលេងគាត់កុំភ្លេចណាតាក់ទងតាមរយៈលេខទូរស័ព្ទពីខ្សែនេះពីប្រព័ន្ធនេះណាបងប្អូនណាបាទដើម្បីបានលេខល្អៗយកទៅលេងបាទចូលសមាជិកលេងជាមួយបងប្អូនប្រចាំខែណាបងប្អូនណាបាទអញ្ចឹងបងប្អូនសម្រាប់ការពីម្សិលមិញបាទអញ្ចឹងលទ្ធផលដែលបងប្អូនប្រាប់និងបាទទៀងទាត់នៅលទ្ធផលគឺវាមានប៉ុណ្ណឹងឯងណាបងប្អូនបាទអញ្ចឹងទេក៏បានចូលខ្លះផងដែរកាលពីម្សិលមិញបាទអញ្ចឹងបងប្អូនអាចទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី2ទាំងអស់គ្នាណាបាទព្រោះថាបងប្អូនបានធ្វើហើយថ្ងៃទី2បាទដល់បងប្អូនសម្រាប់ថ្ងៃទី2គឺបងប្អូនមានបាទ4ក្របគឺមាន4ក្របណាបងប្អូនណាបាទបងប្អូនឲ្យម៉ោង4និងម៉ោង6:30នាទីបាទចឹងទេ4ក្របនេះគឺមានបាទ65បាទ75 6គាត់បាទនឹង78ណាបងប្អូនណាបាទ78បាទហើយសម្រាប់លេខពិសេសបងប្អូនក៏មានបាទ65ដែរណាបងប្អូនណា65បាទបងប្អូនលេខ4ក្របនេះបងប្អូនអាចយកទៅឡើងចុះបាទឬក៏គុណត្រឡប់ជា
នេះបងប្អូនអាចយកទៅលេងខ្លួនឯងទៅណាបងប្អូនណាព្រោះថាលេខខ្លះក៏វាអាចនឹងមានចេញត្រឡប់ខ្លះដកត្រឡប់ដែរនឹងអាចចេញឡើងចុះផងដែរអញ្ចឹងបងប្អូនអាចយកទៅលេងបានណាចង់គុណឬក៏ចង់ឡើងចុះហ្នឹងលើបងប្អូនបាទហើយចំពោះដែលបងប្អូនឲ្យសមាជិកគឺបងប្អូនឲ្យតែ2គ្រាប់ទេបាទ2គ្រាប់ហើយនឹងមានបញ្ជាក់លេខពិសេសបាទលេខល្អឲ្យបងប្អូនលេងប្រចាំថ្ងៃបាទហើយសម្រាប់លេខនេះបងប្អូនអាចយកទៅគុណប៉ុសបានណាគុណ ABCD ណាបាទហើយលេងបានម៉ោង4និងម៉ោង6:30នាទីបាទហើយសម្រាប់លេខអូខ្ទង់ក៏មានបាទអូខ្ទង់60បាទខ្ទង់7ណាបងប្អូនណាខ្ទង់60និងខ្ទង់7បាទហើយសម្រាប់លេខ3ខ្ទង់ក៏មាន2គ្រាប់ណាបងប្អូន2គ្រាប់គឺមាន586បាទ605 2គ្រាប់នេះគឺលេខ3គ្រាប់នេះក៏ល្អបាទល្អមែនទែនណាសម្រាប់លេខ3គ្រាប់ថ្ងៃនេះបាទបងប្អូនអាចយកទៅគុណលេខណាដាក់តិចទៅហើយយើងបូកប៉ុសបាទ ABCD ទៅណាបងប្អូនណាបាទហើយយើងលេងបានថ្ងៃនិងយប់បាទម៉ោង4និងម៉ោង6ហើយដូចបងប្អូនបញ្ជាក់អញ្ចឹងណាបងប្អូនណាដែលគាត់ចង់តាក់ទងបាទជឿជាក់លើបងប្អូនគាត់អាចតាក់ទងបានតាមរយៈលេខ2ខ្សែនេះណាបាទតាក់ទងបងប្អូនបានបាទចឹងបងប្អូនការធ្វើរំលយរបស់បងប្អូនគឺមានតែប៉ុណ្្នឹងឯងណាបងប្អូនណាបាទអញ្ចឹងអរគុណច្រើនជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត